បត់ពំនូលសោតបែបរស់អនដាឆ្លេឆ្លាជ្រួលច្រាលប្រញាប់ឈឺឆ្អាលទឿនកាយឲ្យស្ទូងគ្មានក្មៃកាយឆើកយគុណក្នុងព្រៃទាំងចិត្តផិតភ័យរំបីរំពឹងរហកមិត្តឃើញហើយបោះពួយចូលចិត្តក្អែកទល់គុំនិតឆ្លងពិតជាប់អន់ទាំងព្រៀន